chạm lên nó mặc dù cái tích trọ rồi còn tầm ngọt kìa alo đi xa xa sẽ dòng ưng con chấp nô trò cha phiền lặng bà đo rồi nghe trên lòng sụp rộng cồn tuổi mà đại bờ tân biên xâm viên chân cài prom đại alai phiền kinh pradonการโกนจุดใดตั้งปีประสงค์รบเราประหดดาวโกนไปไวสู้ระบาดสลวนมันขึ้นเลยฮอตเราโดยเอานับชูจอดเป็นเสด็จคือจัดปุกแม่แทงโกนประใสเพราะเราดูจุดในสู้ออดหมดเองเป็นปุกเติมแสงให้แม่เติมสางวิ่งวิ่งเป็นน้ำเนยหัดปวดทะเลเคยมองรถโกนรักมองประเลบันไดออนเอลีบานออกสังวรเพียงเคยโกนชื่อจมือไก่ยางจัดแววเอาไป
mà cô trò thòn ôi con bị tuôn mà cô thật luôn ôi không bảo hòa mà cô chiên chơi phát mực phần đàn cô trâu đưa thà để chỉ rong nâu trâu biên khăn tây cái đồng trận cô đây sẽ cho đầu tiên ở mẹ mà cô thuộc về cô tệ cô kinh viên ở mẹ tê môiជួយឲ្យកូនរស់ខំសាងប្រល្អគុំដើរផ្លូវខុសទើបយើងបានរស់សុខសេចក្ដីកូនដើរផ្លូវឆ្ងាយកំណាយផ្លូវចិត្តសូមកូនរៀនគិតចំណាំមិនឲ្យផ្ដេសផ្ដាំសិទ្ធិភាពល្អសូមកូនបបចងចាំទុកអូមានអើមេមាននៃប្រពៃពីណាស់កូនចាំយ៉ាងច្បាស់ជាដំបូងដែលធ្លាប់ហៅចេញពីបេះដូងជាពាក្យតាំងតងកូនរៀននិយាយពាក្យអើមេមិនប្រែកូនចាំជានេះជាពាក្យមិនភ្លេចដែលកូនបានស្ដីពាក្យអើមេពាក្យរបស់ក្នុងលោកីជាពាក្យល្អក្រៃពាក្យថ្ងៃបំភ្លេចពាក្យអើមេមិនប្រែឃើញនៅតែចាំទុកជា100ឆ្នាំក៏មិនប្រែប្រាពាក្យអើមេដែលកូនលើកតាំងប្រមាណជាពាក្យសុខសាន្តប្រមអូមេមានគុណពាក្យអើមេតែមួយជួយឲ្យកូនរស់ហើយជាឈ្មោះប្រកូនហៅរៀងរាល់ថ្ងៃមិនមានតម្លៃជាពាក្យឈ្មោះសមពាក្យអើមេកូនតែហៅបន្តជាពាក្យបវគឺអូមេមានហើយអបស្មាតទុកដូចតទៅcon gió sầu lo phải nào to xa cùng thọ đời có gió Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ក
mình là đại diện nhóm bạnสมองคุณจะปกครองสอบหาต่อแต่สมุดรอบางทีคุณมาได้คนละพวกกะเตือนเอาว่าบางคนจะหนักกันศาสนารวมสมองคุณดอกเอาไว้เรียบเทียบถึงบ้านเลยมันแรงดักใส่น้องต้องเอาไปด้วยนะเก่งหนักพีละรอยแล้วไปกัดสมบัติเลยมาได้ยินนะนะการสมบัตินั่นกัดเขาถังนั่นก็ให้ถังนี่บ้านไหนคะเอาข้อมาบ่อคุณข้อตลอดมวยไปรอยแก๊สสปอนโนจำไหนข้างตึกล้อสกอเร่งยอดระยะตะมีมารอยมาไพ่ประมวลผ่อนรวมกันอ๋อประกายกายด้วยมวลร้อยเก้าสับของมวลผ่อนหนุกซ้อนปมปือรอยผ่อนไอ้ใจตายมันปราบต้องจะมันอ่อยแหลมนะวะไอ้ปอบคนจะตายแล้วบอกการนั้นไรกูหยอดก็แล้วนั่นดูจ่าเอาเนี่ยก็ซ่อนปือรอยนะน้องพี่ไหนตัวจัดทัวร์บ้านหล่อตรงแรกไอ้เราไปได้ว่าตัวเป็นแหล่งอะไรเราไปแม่เส้นvà thầy chị còn chào bọn thứ hai ở chùa cũng hay là chưa bây giờ đó để thầy thầy chùa cũng to á liền chùa to phải ổn để dừng ổn và cái vì đó nó chăm tôi cô vì là đài đồ là làm nên quân và ấy cái mà đi tổ cả về đường tuổi nữa về tới đây anh sang về Việt Nam mình có về thì bọn đồ làm nên quân cho cái lúc này thì tính cái ngọn bài thì để lại chữ những đồ Việt đây cả về đường tuổi chứ chỉ tính từ một cái nhau mình có về thì bọn đồ làm là Việt quân ở lời nên phải thay về không vì bọn đồ Việt Nam hay Việt Nam sang rồi về đồ đời học hơi giờ bạn về tôi đi thôi chỉ một cuộc đấy giờ bạn tin được quân đội của bạn thì bọn đồ làm là Việt quân thì tin cho bạn nhaให้ปีประเด็นนี้ขึ้นมาในตัวท่านเรามาในตัวการสมบูรณ์แบบว่าการเรียนในวิชาแต่ผมมาในวิชาผมเริ่มพวกมันเข้าไปที่บริเวณเป็นคุณนั่นเองมาในตัวตัวมาเรียนให้คนหนักกระไดเริ่มเรียนงานที่ใช้ดูโปรคุณยาวโปรเซสที่มอเรียนในวันศุกร์ที่มอเรียนจากปีเรียนช่วงเรียนที่มอเรียนก็ไปจำตัวโปรปีกันhú à mày nói nhầm mai này nó không chậm ơi vậy ơi bộ mà cái ai đâu quý ơi mai chơi thằng á quý đó quý ngon lẽ đâu quý ơi quý cho ngon thì nó ai cho nạn á quý chăm sóc bộ cái đây bộ
cái mà làm ngon này đó Bây giờ quay hoa cái này không? และจะบอกเดียวให้กินก็ภาษาเทศไว้กับกรมการปีดอกกรรมกระตูนโพอังปีไปโพเบดาเนี่ยถ้าจะเป็นโพตุปศักดิ์นะเอาไว้เด็กโพเจนี่มีก็เอาไปโดนระบบลุกพึ่งให้ยังตัวโดยการโครบให้ชาติจบเป็นองค์วิสาเราฟีเจตเบียนเจตบาลตัวนั้นเป็นสไลด์ที่เราหันไปเดินถึงก็เลือกยกเยอะปุ๊บประธานเยอะขึ้นลงคุณลำนานจะบอกลูกนักเราเป็นคุณให้ทักรอยด้วยอ๋อเนาะจูนบอกทักเล่นตองมาเรียนเชื่อมาแต่แบบโอ้ปวดจับเจริญนั่นเลย lẹ các bạn nó mà con không phải đặt cá nào và phải แต่ลูกค้าลุยที่สนองการบอกว่า ta bộ cứ số nó rất là bữa bắt mình ca tiền มันชักกับเพลงทุกคนมันสบายได้ดูเลยไอ้โดนกาวนาเนี่ยเนี่ยโอ้ทำไม lại mà nào โอ้พยายามทุกคนคุยไปเร็ว mà nào alo vậy ở phổ rồi đấy con ตัวกาวไม่ดูนะเราไม่ขายขายโผล่ตัวที่นี่มันบอกกาวเนี่ยบอกกาวมองเหนียวมอง đây đâu mà vậy nó gọi phổ đâu lục bón như lục mèo rồi phổ nè ai anh nằm mà về thế này nên cứ kia สาธุคุณเจ้าสมุทรเจียมอ๋อคุณสมุทรสกัดเตือได้ใจเตือได้เตือทำแท้รักษาคุณเจ้าสมุทรเจียมสนุกสดใจคุณเจ้าเนี่ยต้องเงินแรงนี่ก็แรงเงินก็ไปยอมต้องยกไปก็สดลุกไปอ๋อเป็นไงเรา xa thúc hỏi cái là mòn giò bay cho bay Song Kurok Aratani សម្ដេចអមរិន្ទសកៈទេវរាជស្ដេចទេវតាព្រះអង្គជាស្ដេចនៃទេវតាឋានត្រៃត្រឹងព្រះចតុមហារាជិកាទាំង4ព្រះអង្គមានព្រះបាទថតរៈបន្គុណទេវតាដែលអ្នកមាននយោបាយធំមានស័ក្តិច្រើនមានមហិទ្ធិឫទ្ធិអស្ចារ្យនៅទីណាពេលនេះកូនចៅរបស់លោកយាយថៃពិទេពដែលជាទានសម័យបានមានប្រសិទ្ធសទ្ធាជ្រះថ្លាប្រារព្ធបង្កើតជាទេយធម៌ដែលមានចំនួន70ចំណែកកើតមកអំពីកម្លាំងញើសឈាមដែលសម្រាប់ឱកាសដកយកបច្ច័យធនធានសម្រាប់អំពីគ្រួសារដែលកំពុងរស់នៅរួមជាមួយនឹងអ្នកម្ដាយដើម្បីជូនទានធ្វើទានដល់អ្នកដល់ប្រសើរបំផុតបរិបូរណ៍ដោយអាយុច្រើនមានគុណធម៌ដែលបរិបូរណ៍ដោយសេចក្តីស្រឡាញ់មានគុណធម៌ដែលបរិបូរណ៍ដោយករុណាធម៌របស់ពួកគាត់ហើយមានគុណធម៌ពលគឺរក្សាសិលវិចប់បានល្អទៀតដូចតែជួយចម្លងនេះរលខ្ញុំយើងខ្ញុំបាទសាធុខ្ញុំប្រសពបានទទួលលំផលមួយចំណែកអំពីនេះដែរសូមកាលណាគាត់ទទួលបានហើយសូមញាតិញោមជួយចម្លងវាដល់ពេលយកបច្ច័យបានទៀតនេះបន្តធ្វើបុណ្យបានមានបានបច្ច័យនេះបន្តរក្សាសិលបានមានបានបច្ច័យនេះបន្តធ្វើសេចក្តីល្អបានមានបានបច្ច័យនេះបន្តរក្សាសុខភាពដើម្បីឲ្យចម្រើនរស់នៅទទួលនៅសមាធិនៃសិលបានច្រើនតងហើយពរជ័យទាំងឡាយសុខកើតមានដល់មានអសម័យកលបុត្រកលធីតាដែលជាទំពាំងក្នុងឫស្សីក្នុងត្រកូលនេះសូមឲ្យថ្លៃដូចជាកលបុត្រកលធីតាដែលជាអ្នកមានបញ្ញារ
រឿងទីទេសតាគេឈ្មោះល្បីល្បាញទីកុំទៅរឿងនៅក្នុងបច្ចុប្បន្ននៃជាតិនេះផងបន្តពុទ្ធកម្ពុជាល្បីគេឈ្មោះកញ្ចក់កញ្ចាយបង្កើតជាស្នាដៃថ្មីស្នាដៃប្រសើរដូចជាកូនបោគឺខាច់កងដែលជាកូនបានទទួលសម្បត្តិច្រើនអូនសពថ្ងៃបង្កើតអាជីវកម្មខាងបែកខាងទ្វេបង្កើតអាជីវកម្មបើកដោយគ្រូបន្តិចគេមកព្រមដែលជាគ្រូបង្រៀនហើយកូនរបស់គ្រូបន្តិចគេមកព្រមក៏ជាអ្នកគ្រូគួរប្រសាក៏ជាអ្នកគ្រូក៏មួយភាសាជាគ្រូអាចារ្យបង្រៀននៅឯវត្តកំណើតជាប្រសើរណាស់ដូចនេះដូចថ្ងៃក្រកូលនេះមានតាំងអ្នកមើលបន្តពុទ្ធមូលតាំងពីលោកហើយបើនិយាយអំពីសាសនាហើយនៅបទិតាសម័យបច្ចុប្បន្ននេះកំពុងតែបំពេញវិជានៅគ្រប់ថ្នាក់នីមួយឃើញថាទំប៉ាំងខ្នាតទំប៉ាំងល្អប្រសើរណាស់ដោយអានិសង្សនិទានសូមឲ្យបានធ្វើបានប្រកាសជួបតែសេចក្តីសុខសេចក្តីចម្រើនសេចក្តីប្រាថ្នាទាំងឡាយសូមបានសម្រេចគ្រប់ពេលហើយនៅក្នុងបច្ចុប្បន្ននេះដែរក៏សូមឲ្យបានធ្វើបានប្រកាសជួបលោកពុទ្ធពរទាំងឡាយប្រាប្រការគឺអាយុវណ្ណៈសុខៈបលៈនិងបដិធនៈទៅបីលេងព្រាតឡើយហោសូមរីករាយអនុមោទនាទាននិងជូនពរដូចតទៅទានដែលលោកបានធ្វើហើយព្រះគុណឡើយសូមសាចាអត់ទៅផងនេះហើយជំរាបដាបៃតាខ្ញុំជានរต้องให้เป็นประวัติศาสตร์ไตรปัจจัย4รวมជាមួយនឹងពិធីរបាត់ក្នុងថ្ងៃនេះដែលបានអញ្ជើញញាតិញោមយាយតាជាភ្ញៀវកិត្តិយសចិត្តឆ្ងាយចូលរួមផ្ដិតផ្ដេកនៅនិស័យក្នុងកុសលសម្បត្តិក្នុងជាតិនេះរួមជាមួយនឹងលោកយាយជាឱកាសបានផ្លែបានប្រការរួមគ្នាតែម្ដងហើយដូច្នេះហើយសេចក្តីប្រាថ្នាទាំងឡាយរបស់ញាតិញោមទាំងឡាយដែលកំពុងស្ថិតនៅក្នុងចិត្តនៅឡើយប្រាថ្នាថានៅពេលខាងមុខសូមបានសម្រេចនៅអត្ថប្រយោជន៍នេះសូមបានសម្រេចនៅអត្ថប្រយោជន៍នោះដូចជាបានប្រាថ្នាថាចង់បានឲ្យកូនចៅរៀនសូត្រនៅក្នុងអក្សរសម័យនាបច្ចុប្បន្នផ្លូវលោកបង្កើតអាជីវកម្មធំមានការធ្វើវិនិយោគទុនធំក៏ដូចជាសិក្សាកន្លែងទៅជាអ្នកប្រាជ្ញធ្វើអ្នកមើលមន្ត្រីកុងសីសេដ្ឋីកហបតីឯណានីមួយនោះសូមឲ្យសេចក្តីប្រាថ្នាទាំងឡាយនោះបានសម្រេចផងជាពិសេសពេលណាក៏ដោយក៏សូមឲ្យតម្កល់ចិត្តក្នុងជាសមាទិដ្ឋិជាសមាទិដ្ឋិយល់ឃើញត្រូវដើរតាមមេគារបស់ព្រះពុទ្ធបរមគ្រូដែលមានប្រកបទៅដោយអង្គ8គឺសមាទិដ្ឋិសម្មាសង្កប្បសម្មាវាចាសម្មាកម្មន្តោសម្មាអាជីវោសម្មាសតិសម្មាសមាធិដែលជាផ្លូវចេញចាកអំពីកាមសុខលិកានិយោគៈនិងផ្លូវចេញចាកអំពីអត្តកិលមដ្ឋានិយោគដើរផ្លូវចំកណ្ដាលជាផ្លូវលះបង់នៅលោកីនេះចំពោះទៅកាន់លោកុត្តរៈតាមមេគាបសកម្មកិតែមួយគិតរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូរបស់ព្រះអង្គដែលជាព្រះអគ្គមគតិដកប្រសើរលើសសត្វលោកទាំងឡាយនិងទេវតាព្រហ្មមេក៏មិនអាចស្មើបានព្រះអង្គមានព្រះករុណាธิគុណដកប្រសើរបានរំដោះសត្វលោកដែលមានឧបនិស្ស័យធ្វើឲ្យចាស់ច្បាស់នៅព្រះនិព្វាននៅក្នុងជាតិកន្លងហើយរឿយនៅពេលដែលបានพบប្រសពជាមួយនឹងព្រះអង្គក៏ជួបនៅសច្ចធម៌ព្រះអង្គទ្រង់ត្រាស់បង្រៀនតែពី3គាថាប៉ុណ្ណោះក៏បានលុះព្រះអរហត្តមគ្គអរហត្តផលឆ្លងផុតលោកនេះទៅការបរលោកនៃប្រកបទៅដោយលោកុត្តរៈចេញจากអំពីលោកនៃនោះទៀតប្រហែលដូច្នោះជាកន្លង10ប្រសើរជាមេគា10ប្រសើរយើងខ្ញុំទាំងឡាយសូមរីករាយអនុមោទនាព្រះបាទប្រញាប់រូបព្រះបន្តិចដើម្បីបាទរូបព្រះបាទទឹកថាដាក់កន្លែងទៅគ្រូបាទដាក់បាតបាទដាក់យកបាតទៅហើយជិតអស់ហើយនៅជិតអស់បើជិតអស់យើងខ្មាស់តូនតិចហើយបាទ
xong anh chế nhét anh chế và toàn phê toàn biển lè lên bà chân oi anh chế con anh chúng ta thay bằng công niềm bằng trường đồng xong mà lục là còn rồi búa lại chồng trói dương về tại mà đòn dương phương kịch về tại mà đòn hết nè đà bà này bà trong còi này bị thi đòn bát xôm thay bằng công